នៅក្រោមមេឃរាត្រីដែលប្រោះព្រំដោយតារារាប់លានដួងច័ន្ទពេញបរមីបានរះឡើងយ៉ាងត្រដែតអណ្ដែតខ្ពស់ផុតចុងត្នោតពន្លឺពណ៌មាសស្រទន់បានចាំងឆ្លុះមកលើផ្ទៃទឹកទន្លេដែលកំពុងហូររហឹមបង្កើតបានជាស្រកានាភ្លេកភ្លេករាប់ពាន់នៅកណ្ដាលទន្លេនោះមានស្ពានថ្មមួយដែលចាស់ទ្រុឌទ្រោមស្លែពណ៌បៃតងចាស់បានតោងជាប់តាមជើងសសរស្ពាន បង្ហាញពីអាយុកាលរាប់សតវត្សរបស់វា ទោះបីជាពិភពលោកជុំវិញបានផ្លាស់ប្ដូរទៅជាសម័យទំនើប មានអគារខ្ពស់ៗនិងពន្លឺភ្លើងពណ៌ឆាកឆាយយ៉ាងណាក្តីប៉ុន្តែនៅកណ្ដាលស្ពានចាស់នេះពេលវេលាហាក់ដូចជាបានឈប់ដើរជារៀងរាល់រាត្រីពេញបរមី អ្នកស្រុកនៅទីនោះតែងតែឃើញបុរសចំណាស់ម្នាក់សក់ស្កបុសទឹកមុខពោពេញដោយស្នាមជ្រីវជ្រួញនៃបទពិសោធន៍ជីវិតឈរនៅបង្កាន់ដៃស្ពានតែម្នាក់ឯង ក្នុងដៃរបស់គាត់មានប្រអប់ឈើចាស់មួយ ហើយនៅពេលដែលគាត់បើកវាឡើងគាត់បានដកយកវីយ៉ូឡុងពណ៌ត្នោតក្រាស់មួយ ដែលមើលទៅលឺហាក់ដូចជាវត្ថុបុរាណមានតម្លៃកាត់ថ្លៃមិនបានឈ្មោះរបស់គាត់គឺតាសុខា នៅពេលដែលគាត់ចាប់ផ្ដើមរូតធ្នូវីយ៉ូឡុងសំឡេងតន្ត្រីដ៏សែនស្រទន់និងសោកសៅបានបន្លឺឡើង វាមិនមែនជាបទភ្លេងធម្មតាទេ វាជាបទភ្លេងដែលហាក់ដូចជាកំពុងយំសោករៀបរាប់ពីរឿងរ៉ាវដែលកប់ទុកក្នុងបេះដូងអស់រយៈពេលជាង50ឆ្នាំមកហើយ អ្នកដំណើរដែលឆ្លងកាត់ស្ពានតែងតែបន្ថយល្បឿនឬឈប់ស្ដាប់ដោយមិនដឹងខ្លួន ពួកគេមានអារម្មណ៍ថាភ្លេងនោះកំពុងហៅរកនរណាម្នាក់នរណាម្នាក់ដែលមិននៅទីនេះ ត្រឡប់ទៅឆ្នាំ1968សម័យកាលដែលត្រូវបានគេស្គាល់ថាជាយុគមាសនៃសិល្បៈនិងវប្បធម៌ ទីក្រុងពោរពេញដោយភាពរស់រវើយសំឡេងតន្ត្រី rock and roll លាយឡំជាមួយភ្លេងប្រពៃណីបានបន្លឺចេញពីហាងកាហ្វេនិងក្លឹបតន្ត្រីនានា សុខានៅពេលនោះគឺជាយុវជនវ័យ20ឆ្នាំម្នាក់ដែលមានក្តីស្រមៃចង់ក្លាយទៅជាតន្ត្រីករវីយ៉ូឡុងដ៏ល្បីល្បាញគាត់ជានិស្សិតនៅសាលាតន្ត្រីជាតិហើយគាត់តែងតែមកហាត់ភ្លេងនៅក្រោមដើមពោធិ៍ធំក្បែរគល់ស្ពាននេះ ថ្ងៃមួយខណៈដែលគាត់កំពុងលេងបទភ្លេងថ្មីដែលគាត់ទើបតែនិពន្ធមាននារីម្នាក់បានដើរចូលមក នាងឈ្មោះបុប្ផា នាងជានារីដែលមានសម្រស់ស្រស់សោភាសក់វែងអន្លាយនិងមានស្នាមញញឹមដែលអាចរំលាយទុក្ខកង្វល់ទាំងឡាយបុប្ផាជានិស្សិតផ្នែកអក្សរសាស្ត្រហើយនាងចូលចិត្តមកអានសៀវភៅនៅមាត់ទន្លេ បទនេះពីរោះណាស់ប៉ុន្តែស្ដាប់ទៅដូចជាខ្វះអ្វីមួយយ៉ាងបុប្ផាញញឹមឡើងថែងញញឹមខណៈនាងឈរស្ដាប់គាត់សុខាងើបមុខឡើងដោយការភ្ញាក់ផ្អើលខ្វះអ្វីទៅ ខ្វះក្តីសង្ឃឹមនាងឆ្លើយតន្ត្រីរបស់អ្នកសោកសៅពេកហើយសាក់បន្ថែមចង្វាក់ដែលរស់រវើយបន្តិចទៅមើលចាប់តាំងពីថ្ងៃនោះមកសុខានិងបុប្ផាក៏បានក្លាយទៅជាមិត្តហើយមិនយូរប៉ុន្មានទេ ពួកគេក៏បានក្លាយទៅជាគូស្នេហា ស្ពានថ្មនេះបានក្លាយទៅជាសាក្សីនៃក្តីស្រឡាញ់របស់ពួកគេ រៀងរាល់ល្ងាចពួកគេតែងតែដើរកាន់ដៃគ្នានៅលើស្ពានមើលព្រះអាទិត្យលិច សុខាលេងវីយ៉ូឡុងហើយបុប្ផាច្រៀងបទចម្រៀងដែលនាងចូលចិត្តសម្រាប់ពួកគេពិភពលោកគឺពោរពេញទៅដោយពណ៌ខាប់ឈូកនិងក្តីសន្យា សុខាបាននិពន្ធបទភ្លេងមួយពិសេសសម្រាប់នាង មានឈ្មោះថាពន្លឺនៃបុប្ផាគាត់បានសន្យាថាថ្ងៃណាមួយគាត់នឹងលេងបទនេះឲ្យលើឆាកអន្តរជាតិហើយនាងនឹងអង្គុយនៅជួរមុខគេប៉ុន្តែក្តីសុបិនដ៏ស្រស់បំពងនោះត្រូវបានវាយបំបែកដោយសង្គ្រាម នៅដើមទសវត្សរ៍ឆ្នាំ1970ភ្លើងសង្គ្រាមបានឆាបឈឿនឡើងបន្តិចម្ដងបន្តិចម្ដង រហូតទៅដល់ថ្ងៃទី17ខែឧសាឆ្នាំ1975ទីក្រុងទាំងមូលត្រូវបានជម្លៀសភាពចលាចលនិងការភ័យខ្លាចបានគ្របដណ្ដប់គ្រប់ទីកន្លែង សុខានិងបុប្ផាបានព្យាយាមរត់គេចជាមួយគ្នាប៉ុន្តែនៅកណ្ដាលភងមនុស្សរាប់ម៉ឺននាក់ដែលកំពុងតែរុញច្រានគ្នាដៃរបស់ពួកគេបានរបូតចេញពីគ្នា សុខាសុខាបុប្ផាស្រែកហើយទាំងទឹកមាកហូរជោកធ្វមខណៈដែលនាងត្រូវបានភងមនុស្សរុញទៅមកខាងទៀតនៃផ្លូវសុខាព្យាយាមស្ទុះទៅរកនាងប៉ុន្តែទាហានខ្មែរក្រហមបានគាត់គាត់ហើយបង្ខំឲ្យគាត់ដើរទៅទិសខាងជើងបុប្ផាទៅចាំបងនៅស្ពានពេលស្រុកស្ងប់បងនឹងទៅរកអូននៅស្ពាននោះសុខាស្រែកបន្លឺឲ្យខ្លាំងបំផុតតាមដែលគាត់អាចធ្វើបានបុប្ផាងក់ក្បោទាំងទឹកមាកហូរជោកធ្វមអូនសន្យា អូននឹងចាំស្ដាប់ភ្លេងវីយ៉ូឡុងរបស់បងកុំបោះបង់វីយ៉ូឡុងចោលណាសុខា នោះគឺជាពាក្យចុងក្រោយដែលពួកគេបាននិយាយទៅកាន់គ្នា សុខាបានអោបវីយ៉ូឡុងរបស់គាត់ឲ្យណែនជាប់នឹងទ្រូងហាក់ដូចជាជីវិតទី2របស់គាត់។ នៅសម័យកាលដ៏ខ្មៅដុំនោះវីយ៉ូឡុងនេះមិនមែនជាឧបករណ៍តន្ត្រីទេប៉ុន្តែវាគឺជាសម្បត្តិតែមួយសន្លឹកដែលគាត់អាចត្រឡប់ទៅរកបុប្ផាវិញបាន3ឆ្នាំ8ខែនិង20ថ្ងៃ គឺជាពេលវេលាណារោគសុខាត្រូវបានគេបញ្ជូនទៅធ្វើការនៅការដ្ឋានជីប្រឡាចនៅខេត្តឆ្ងាយដើម្បីប្រការវីយ៉ូឡុងជាទីស្រឡាញ់របស់គាត់គាត់បានលួចវានៅក្នុងបំពង់ឫស្សីហើយកប់វានៅក្នុងដីក្បែររោងដែលគាត់ស្នាក់នៅ នៅពេលយប់ស្ងាត់ខណៈដែលមនុស្សគ្រប់គ្នាកំពុងតែដេកលក់ដោយការហត់នឿយសុខាតែងតែបិទភ្នែកហើយស្រមៃថាគាត់កំពុងឈរនៅលើស្ពានលេងបទពន្លឺនៃបុប្ផាឲ្យបុប្ផាស្ដាប់ ក្តីសង្ឃឹមថានឹងបានជួបនាងវិញគឺជាកម្លាំងចិត្តតែមួយគត់ដែលធ្វើឲ្យគាត់តស៊ូរស់រានមានបាន ឆ្នាំ1979របបដ៏ឃោរឃៅនោះដល់រលំ សុខាដែលពេលនោះនៅសល់តែស្បែកដណ្ដាប់ឆុងបានទៅកោរយកវីយ៉ូឡុងរបស់គាត់វិញឈើវាប្រេកបន្តិចនិងខ្សែខ្លះបានដាច់ប៉ុន្តែវានៅតែអាចលេងបាន គាត់បានធ្វើដំណើរដោយថ្មើរឆ្កើមរាប់សិបគីឡូម៉ែត្រត្រឡប់មកទីក្រុងវិញ អ្វីដែលគាត់ឃើញគឺទីក្រុងដែលបាក់បែកផ្ទះរបស់គាត់បានបំផ្លាញប៉ុន្តែស្ពានថ្មនៅតែឈរនៅទីនោះទោះបីជាមានស្នាមគ្រាប់កំភ្លើងបន្តិចបន្តួចក្តីសុខាបានទៅអង្គុយនៅក្បាលស្ពានតាំងពីព្រឹកព្រលឹមរហូតទៅដល់យប់ជ្រៅរងចាំនិងរងចាំមួយថ្ងៃមួយខែមួយឆ្នាំគាត់បានសាកសួរមនុស្សគ្រប់គ្នាដែលគាត់បានជួបគាត់បានបិទប្រកាសស្វែងរកមនុស្សប៉ុន្តែមិនមានដំណឹងអ្វីទេពីបុប្ផា អ្នកខ្លះប្រាប់ថានាងបានស្លាប់នៅតាមផ្លូវ អ្នកខ្លះថានាងបានទៅប្រទេសទី3ប៉ុន្តែសុខាមិនជឿទេ គាត់ជឿលើពាក្យសន្យា អូននឹងចាំស្ដាប់ភ្លេងវីយ៉ូឡុងរបស់បង ដោយជឿជាក់លើពាក្យនេះ សុខាបានសម្រេចចិត្តថាគាត់មិននឹងទៅណាឆ្ងាយពីស្ពាននេះទេ គាត់បានសាងខ្ទមតូចមួយនៅក្បែរទន្លេ ហើយរៀងរាល់យប់ពេញបរមីគាត់តែងតែមកឈរលេងវីយ៉ូឡុងនៅកណ្ដាលស្ពាន គាត់លេងមិនមែនតាំងពីកំសាន្តទេប៉ុន្តែគាត់លេងដើម្បីបញ្ជូនសម្បុត្រគាត់សង្ឃឹមថាខ្យល់នឹងនាំយកសម្លេងតន្ត្រីនេះទៅកាន់ទីកន្លែងដែលបុប្ផាកំពុងនៅឲ្យនាងដឹងថាគាត់បានត្រឡប់មកវិញហើយហើយគាត់នៅតែរក្សាក្តីសន្យា ពេលវេលាបានកន្លងផុតទៅយ៉ាងលឿនដូចទឹកហូរសក់ខ្មៅរបស់សុខាប្រែជាពណ៌សដៃរបស់គាត់ចាប់ផ្ដើមញ័រប៉ុន្តែស្នេហារបស់គាត់នៅតែរឹងមាំដូចថ្មស្ពាន ត្រឡប់មកបច្ចុប្បន្នវិញ នៅរាត្រីពេញបរមីនោះសុខាមានអារម្មណ៍ថារាងកាយរបស់គាត់ខ្សោយជាងមុនត្រមណាស់គាត់ដឹងថាពេលវេលារបស់គាត់ជិតអស់ហើយគាត់បានដើរយឺតយឺតឡើងទៅលើស្ពានខ្យល់រាត្រីនេះត្រជាក់ប្លែកវាហាក់ដូចជាមានក្លិនផ្កាម្លិះនិងផ្ការំដួលរសាតមកតាមខ្យល់ក្លិនដែលបុប្ផាចូលចិត្តប្រើកាលពីសម័យនោះគាត់លើកវីយ៉ូឡុងដាក់លើស្មា លើកនេះគាត់មិនលេងបទសោកសៅដោយសពដងទេ គាត់បានបិទភ្នែកហើយចាប់ផ្ដើមលេងបទពន្លឺនៃបុប្ផានៅក្នុងចង្វាក់ដែលរស់រវើយនិងពោរពេញទៅដោយក្តីស្រឡាញ់ដោយដែលនាងធ្លាប់ស្នើសុំកាលពី50ឆ្នាំមុនសំឡេងតន្ត្រីបានហោះហើរទៅក្នុងអាកាសឆ្លងកាត់ផ្ទៃវត្តរំសាយអស់នៅទុក្ខសោកទាំងឡាយនៅពេលដែលគាត់លេងដល់ឃ្លាចុងក្រោយគាត់ស្រាប់តែឃើញពន្លឺមួយភ្លាភ្លានៅចុងស្ពានម្ខាងទៀតនៅក្នុងពន្លឺនោះគាត់ឃើញនារីម្នាក់ស្លៀកសំពត់ហូលពណ៌ខៀវសក់វែងអន្លាយនិងមានស្នាមញញឹមដែលចោះឈរញញឹមដាក់គាត់ នាងមិនបានចាស់ទៅតាមអាយុទេ នាងនៅតែស្រស់ស្អាតដូចដែលថ្ងៃពគីបែកគ្នាសុខាបងធ្វើបានហើយសំឡេងដ៏សែនសទន់មួយបានបន្លឺក្នុងត្រចៀកគាត់មិនមែនជាសំឡេងពិតទេ គឺជាសំឡេងនៃបេះដូងរបស់គាត់ អូនបានឮភ្លេងរបស់បងហើយ អូនបានរងចាំបងនៅទីនេះជាយូរឡមកហើយ តាសុខាញញឹមទឹកមាសនៃក្តីសុខបានហូរចុះមកដៃរបស់គាត់ដែលកំពុងកាន់វីយ៉ូឡុងបានធ្លាក់ចុះថ្នមថ្នមគាត់បានដឹងថាការរងចាំបានបញ្ចប់ហើយគាត់មិនមែនឯកាទៀតទេ ស្ពានចាស់នៅតែឈរយ៉ាងរឹងមាំដដែលនោះប៉ុន្តែចាប់ពីថ្ងៃនោះមករៀងរាល់យប់ពេញបរមីអ្នកស្រុកដែលរស់នៅក្បែរនោះតែងតែនិយាយតៗគ្នា ថាបើស្ដាប់ឲ្យច្បាស់ពួកគេនឹងឮសំឡេងវីយ៉ូឡុងដ៏ពីរោះរងំលាយឡំជាមួយសំឡេងខ្សែក្បាយករបស់កំឡោះក្រមុំមួយគូដែលកំពុងដើរលេងនៅលើស្ពាននោះយ៉ាងមានក្តីសុខ។